ខ្ញុំប្រាជួនមិនទន់ខ្លួនអោនសេរីសាខ្ញុំក៏មិនទន់អោនសេរីសីរំលឹកនឹកគុណឈ្មោះព្រះត្រៃរតន៍ព្រះពុទ្ធព្រះធម៌ព្រះសង្ឃអង្គទាំង3គុណមាតាបិតាបុព្វការីគុណគ្រូដែលបង្រៀនជាបៃតាំងស្មារតីចិត្តជ្រះថ្លាមីងមាញាតសំដានប្រសង់កោះទាំងប៉ុន្មានអ្នកចិត្តអ្នកឆ្ងាយមានអ្នកមេម៉ាយទីស្នេហាកំឡោះកំមុំគ្រប់ភេទគ្រប់វ័យបងប្អូនដែលឮសូរសំដីខ្ញុំថាបងប្អូនណាឲ្យយាយតាគឺថតរឿងសាសនាប្រជិនស្រីអើយគឺទួចរឿងសវណ្ណសាមជាជាតិទី3នៃព្រះពុទ្ធហៅថាមហាពោធិសត្វបរិសុទ្ធព្រះអង្គសាងព្រឹទ្ធសិលបល័យបំពេញនៅសាច់ចក្រធរដល់ចំនួនចិត្តគ្រប់4អសង្ខាយេព្រះអង្គសោយពជាច្រើននិស័យរាប់បើយអសង្ខៃដើម្បីចម្រាញ់ជម្រះអស់ក្តីប្រាថ្នាកាលដែលព្រះអង្គទូលយកចិត្តជាព្រះពោធិសត្វដូច្នេះខ្ញុំរៀបរាប់មិនមែនកាត់កើតជាសវណ្ណសាមអង្គុមាឥឡូវមានមីចាយយាយតាបងប្អូនគ្រប់ភេទគ្រប់វ័យទាំងពីកុមារតែលូវតម្រូវទៅតាមជ្រៀកយបៃលៃជ្រៀងរឿងសវណ្ណសាមកុមារជាភាកនិទានក្លៀតបរិសុទ្ធតាមប្រសំពុទ្ធតាមគម្ពីរអើយទោះជាតិញាតិបានដឹងបរោះនារីសពទាំងអស់ខ្ញុំធ្លាប់បីជ្រៀងរឿងច្រើនដែរក៏ប៉ុន្តែពេលនេះសូមអោនសិរសាយករឿងសវណ្ណសាមកុមារយកមកចរចានេះទៀតស្ដីព្រះមេគឺព្រះបរមគ្រូពោធិសត្វសវណ្ណសាមខ្ញុំសូមអាកាត់ចិត្តជាតិទី3កាលដែលព្រះអង្គសន្សំអកុសលលោកកាត់កង្វល់បំពេញបារមីជាជាតិតៃទី3ពាក្យថាបារមីគឺត្រើយវត្តដ៏សង្សារគឺសមុទ្របងប្អូនយល់ប៉ុណ្ណេះក៏ដឹងប្រកប
ក្រោយមួយម៉ាត់នឹងថាបារមីដែលយើងបន់ស្រន់ឲ្យផ្សងសច្ចាអំពីវរកត្រោយសុខសួស្តីប៉ុន្តែពាក្យបារមីលីជាពាក្យបាលីឲ្យចំពាក្យខ្មែរយើងដឹងហើយប្រែថាត្រោយក្តីសុខណែអើយហើយបើមានសាច់រឿងតទៅមុខចាប់ផ្ដើមឡើងដែលរឿងសវណ្ណសាមនោះគឺយ៉ាងណាខ្ញុំមិនចាប់តាមបំណងថាមានដំណងមិត្តភក្តិស្នេហាពាក្យខ្មែរយើងថាដង្ខៅហើយខ្លាយទៅជាខៅកែហឺហាដង្ខៅនឹងគឺដង្ខៅនៅឯណាគឺថាត្រើយស្ទឹងមកខាងម្នាក់ត្រើយអាយនឹងត្រើយនាយមិនព្រាន់តាយាយពីកមុំកំឡោះគោរពអានគ្នាដោយស្ម័គ្រស្មោះមិនព្រាន់នៃមានឈ្មោះថាអ្វីគ្រាន់តែគេបានសម្ដៅគេថានេះអ្នកដង្ខៅនេសាទត្រីដង្ខៅឯនោះស្រឡាញ់ស្និទ្ធស្នាលហើយប៉ុនអីស្និទ្ធមិត្តីជាមួយគ្នាជាមិត្តជាសម្លាញ់ខ្លើដល់ប្រសើរដងស្ទឹងមកខាងម្នាក់កាលនឹងមានប្តីប្រពន្ធចាប់ដៃគ្នាជាក់ថាបើសិនណាជាត្រូវអាយមានកូនប្រុសឯនាយនោះមានកូនស្រីត្រូវយើងចង់ធ្វើដំឡងសម្ព័ន្ធមិត្តីមូលមាត់គ្នាហើយមិនដែលអោយល្អខានអីអេអេស្ទឹងត្រៃនាយមានកូនស្រីនិយាយអំពីស្ទឹងត្រៃអាយអ្នកដង្ខៅពីប្តីប្រពន្ធស្វាមីនិងភរិយាអ្នកត្រៃអាយក៏មានបុតងារតែខ្ញុំសូមចុចបញ្ជាក់ថាកាលនោះអង្គពោធិសត្វមកចាប់ផ្ទៃអត្តន័យតាមសាច់រឿងថាខ្ញុំសូមជម្រាបបងប្អូនយាយតាគឺថានិយាយអំពីឪពុកម្ដាយសវណ្ណសាមសិនអ្នកត្រើយអាយបានកូនប្រុសត្រើយនាយឯនោះបានកូនស្រីរូបល្អសោប្រពៃមើលទៅរូបឆោមគួយចង់បានអស់ចាអ្នកត្រើយអាយកូនប្រុសដាក់ឈ្មោះទៅទុកកុលបណ្ឌិតកុមារឯងទុកកុលនឹងទៅតាមសម្ពត្តិគេចងដៃមួយអស់ចាសម្ពត្តិនោះឈ្មោះហៅទុកកុលកាត់មករូបក៏ស្រស់ដល់ពេញកំឡោះពេញក្មុំម៉ាអ្នកដំឡងគេឲ្យជួបជុំថាយើងចំមកនេះមិនប្រកាសដូចពាក្យយើងប្រាថ្នាឥឡូវឯនេះបានអញ្ចឹងមែនកូនច្បងធ្វើដំឡងសុទ្ធតែកូនតូលមានន័យកូនឲ្យជាគោលអ្នកនេសាទដង្ខៅនេសាទត្រីអស់ចាបានសុំមកគ្នាជាមិត្តដៃព្រះឥឡូវបានពីរអ្នក
កូនប្រុសកូនស្រីដូចក្តីប្រាថ្នាយ៉ាបើអញ្ចឹងចង់ដាក់ថ្ងៃការអេជុំញោមជុំញាតត្រៀបត្រាគឺថាជុំភ្ញៀវពលឺមហោបចំណៃទុកកលបណ្ឌិតជាតិជាបរោះល្អស្រស់តាំងពីរោគឆោមរឹកពីកុសមល្មមមកមិនទាស់អ្នកដតីប៉ុន្តែអ្នកកំឡោះមិនដែលដើរញ៉ែគេសោះខ្ញុំប្រើពាក្យមួយតាមយបៃតែមនុស្សយើងក្នុងលោកវាច្រើនណាស់ដែរច្រើនតែចង់ដើរញ៉ែស្រីស្រីប៉ុន្តែហេតុអីរឿងអីកំឡោះមកទើបថ្មីថ្មីអាយុ18មិនសូវល្មោបលោបក្តីប្រាថ្នាមិនប៉ះមិនពាល់អ្នកចិត្តអ្នកឆ្ងាយបើតាមរូបឆើតឆាយសក្តិសមដូចឯខ្ញុំមិនច្រឡំបើនិយាយពីស្រីស្រីវិញច្រើនអស្ចារ្យគេចង់ឲ្យចោមប្រឡែងប្រឡោមស្និទ្ធស្នេហាតែកូនកំឡោះនឹងអស្ចារ្យគឺគ្មានណាត្រូវការអ្វីលោតបានផ្ដោមាក់ឲ្យផលមួយចំណាប់ពេលនឹងបងប្អូននៃលោកអ្នកស្ដាប់និយាយអំពីទុគលបណ្ឌិតពិតជាអាយុបាន20សំគមនឹងនាងបារិកាកែបកែវកញ្ញាស្រស់ស្រីល្អរូបល្អរឹកគួរភ្លឹកស្មារតីអេយប៉ុន្តែជាតិជាស្ត្រីអត់មានអ្វីមកប៉ះពលបានបានសំបានស្គមទៅជាគូអាសកោញយួយមកច្រើនអ៊ូអោះកុសកោច្រើនញាតសណ្ដានហើយនាងបារិកាមកនៅក្នុងពុកក្មេកម្ដាយក្មេកទូទុកកលបណ្ឌិតខ្ញុំនិយាយពិតមិនស្មានរៀបសំឲ្យគុំនឹងគ្នាបានតែអ្នកទី5ចម្លែកអស្ចារ្យគុំជាស្វាមីភរិយាបើនិយាយជាពាក្យសាមញ្ញថាប្តីប្រពន្ធក៏ដូចជាមិនសូវចេះកៃលោភលន់នឹងសាច់រឿងបាននិទានថាកំឡោះកំមគេផ្សេងផ្សេងហើយនៅក្មេងអញ្ចឹងឆ្លាតអស្ចារ្យអុយពីរឿងកាយស្នេហាផ្លែកអីតអ្នកពីអត្មាថាមិនដែលលោកកៃលន់ប៉ះពាល់អ្វីម៉ែឪក៏គេមិនសូវយឆ្ងល់ក៏ប៉ុន្តែតែយើងឆ្ងល់ខ្លួនយើងទេឆ្ងល់ថារូបយើងរូបគេធម្មជាតិប្រុសហើយនឹងស្រីសមោចនឹងស្កោមន់សនឹងជំរុកបីស្រូវបើយើងនិយាយឲ្យចេះទៀតទៅស្វាយនឹងជែកក្អែកនឹងពងមន់ទុកប្រាងមិនទាន់ទេបងប្អូនប្រុសស្រី
ងឆ្កែតែនឹងអាចារ្យណាណាទៅទ្រាំបានអីចុះផ្លែកអីផ្លែកម្លេះនាងស្រីទុគលបណ្ឌិតនៃយុគពេញវាហេតុអីក៏មិនប៉ះពាល់រឿងស្នេហានិយាយចំយោជំរាបបាយប្អូនបងដេកតែទល់ខ្នងគ្នាដូចកំឡោះកំមម៉ែដូចមិនសូវចេះស្រឡាញ់សាច់ដុំរឿងខ្ញុំនឹងគួឲ្យពិចារណាអានឹងបងប្អូនហើយកុំសង្ស័យហេតុតែរិស័យគីវិចាស់ខ្លាំងមនុស្សដាសាល្មប់លប់លន់ហួសមិនត្រូវការដាសាលប់លន់សេចក្តីប្រាថ្នាគឺថាមានចិត្តជាប្រធានមាននិស័យអ្នកណាក្រាស់ដោយសេចក្តីប្រាថ្នាហួសហេតុបើទៅជានរកទៅជាប្រែតទៅវិញទេរូបខ្ញុំឬរូបគេក៏ប៉ុន្តែឥឡូវយើងនិយាយឲ្យខ្លីថាដូចជាទុគលបណ្ឌិតនឹងនាងបារិកាចាប់ដៃគ្នាជាប្រពន្ធប្តីហេតុអីហើយរឿងអីមិនមែនមិនចេះទេស្រឡាញ់គ្នាក្នុងលោកីក៏ប៉ុន្តែអ្នកទាំងពីរប្រុសនិងស្រីបើតាមចុបៃបាទយល់ថាទីមួយនិស័យសុភីគេចាស់គេមិនក្រាស់ដោយសេចក្តីលោភលន់ទីពីរខ្ញុំគិតទាន់ពីព្រោះឃើញមនុស្សលើពិភពលោកាគួរសប្បាយហួសពុះកៃពុលណប់ឲ្យខកខានមិនបានការខ្ញុំជំរាបបងប្អូនដែរយាយតាគឺថានៅក្នុងនីលោកីគេជាអ្នកនឿយណាយក្នុងអីកាយមិនអោយជ្រុលជ្រួសមានពេលមួយចង់ចេញសាងភ្នោះបុះសាងកុសលផលរាស័យទុគលបណ្ឌិតបារិកាអ្នកទាំងទ្វាហាអត់សង្ស័យហើយយើងគិតសុំលាម៉ែឪយើងអ្នកឪពុកអ្នកម្ដាយយាទីមេត្រីយើងក៏ជាអ្នកមានលបាញ់លបីទាំងប្រុសទាំងស្រីធ្វើនឹងខៅគេដែរផ្ទះទំនុំយ៉ាងភូមិខ្ពស់បើពីរឿងកិត្តិយសឈ្មោះមិនអសោចឯងប៉ុន្តែយើងថាបើសិនជានៅក៏អត់ប្រយោជន៍យើងជាគំរូចង់កសាងចិត្តជ្រះថ្លានាំឲ្យគ្នាទៅបួសទាំងពីរអ្នកដើម្បីកុំឲ្យអារម្មណ៍វទាញកន្ត្រាក់ទៅនេទៅណាណែនាំបណ្ដាលចិត្តមួយម៉ែអ៊ូពពុទ្ធិស័តឲ្យគិតពិចារណាហេតុរឿងនេះបានប្រាប់ដល់បិតានិងមាតាគឺថាអ្នកដង្កោនិស័តត្រីពេលវេលាគ្រានឹងឡើងដណ្ដឹងប្រាយប្រាប់លើកហាត់សំពះទាំងពីរចំណាប់សុំឪពុកម្ដាយក្មេកទៅសុំប៉ុណ្ណីកូនមិនចង់នៅក្នុងកលែងចង់នាំគ្នាឯងទៅបួសសាងភ្នោះជាមហាឥសីឥសីមួយម៉ាត់កាត់យ៉ាងខ្លីបើពាក្យបលីថាស្វែងរកគុណធម៌ដ៏ធំទូលាយអ្នកណា
ស្វែងរកគុណធម៌ជាគុណនៃជាតិនោះអាចហៅថាឥសីបានមិនបាច់ទៅស្លៀកស្បង់ទេបងប្អូនញាតិសន្តាននេះខ្ញុំក្រន់ទៅរៀបយ៉ាងខ្លីអ្នកទាំងពីរឡើងដល់អញមកគុំដល់ពុកដល់ម្ដាយកូនឃ្លាតខ្លាយពុទ្ធោបល័យពុកម៉ែមិនចង់ឲ្យទៅអីទៅកូនប្រុសកូនស្រីតលទៅពីគ្នាឯងឥឡូវបកូនចង់អីទៅម៉ែអើដឹងជាខត់យ៉ាងម៉េចញ៉ែហេតុអីរឿងអីបានជាកូនមានកិច្ចមិនមែនល្បិចកលថោកទាបអ្វីគឺកូនចង់ទៅសាងភ្នោះបួសទាំងពីរជាស្អីអើអើចិត្តកូនប្រុសកូនស្រីមានអត្តន័យអាកណាទូកលបណ្ឌិតនាងបារិកាប្រាប់ថាខ្ញុំចង់កំអោដូចឯងគេអោមានខ្លះចង់យល់ច្បាស់រិះរីចង់បានធម៌វិន័យយកមកប្រព្រឹត្តប្រតិបត្តិឲ្យពួកទាំងឡាយដែលកំពុងតែងល់ងប់ពលក្នុងភព3ដូច្នេះកូនប្រុសកាយកូនស្រីមិនសូវចង់បានទ្រព្យសម្បត្តិអ្វីលីសុំលាលាតមេត្តាទាំងពីរហើយនឹងអ្នកឪពុកនេះរីទំនុកប្រាប់ឲ្យដឹងពេលវេលាជន់នឹងទុកកលបណ្ឌិតទុបាលិកាបានចាក់ចេញលីលាដល់កលែងបព្វជិះក្នុងដកព្រឹក្សាតាំងចិត្តឲ្យជ្រះថ្លាគឺថាសិល10ជាធិបតីអាយុនៅក្មេងក្មេងដែលទេខ្ញុំក៏រេរៀបបិយរាប់ពេលនឹងមានចិត្តល្អគួគប់សាងភ្នោះជាឥសីពាក្យថាតបោះក៏បានដែរតបោះមួយម៉ាត់ប្រែថាដុតកំដៅសេចក្តីប្រាថ្នាកំអោយវលោកលន់ទាំងប្រពន្ធទាំងប្តីតបោះនឹងតបោះសេនីអើយប្រហើយនឹងស្រីចូលទៅសាងព្រឹកចម្រើនធោអាអញពេលនឹងប្រពោធិសត្វជាទូព្រះបរមគ្រូនៅឯទេវបុត្រសកទេវរាជគឺភូមិរិនប្រអិនពិតប្រកបយល់សន្មត់ថាមានទេពតាមួយអង្គជាមហាពោធិសត្វកំពុងទៅនៅក្នុងទីអាសនាដល់វេនដល់ពេលដល់វេលាដល់គ្រាទៅចាប់កំណើតបំពេញធម៌បារមីដំណាក់ដំណីបានជាកថាត្រូវបន្តពូជីធាភូមិរិនប្រអិននៃត្រាសម្លឹងមើលទៅមានតែឥសីបោះហពវន្តាទឹបសហសនេតតោភ្នែក1000មើលគ្រប់គ្រាន់សុខសពទ្វីបផែនដីសម្លក់សម្លឹងឃើញព្រះមហាឥសីទាំងពីរភរិយាស្វាមីឥឡូវនឹងហៅថាឥសីលែងប្តីប្រពន្ធ
ប៉ុន្តែសាងព្រឹកនឹងនៅចិត្តជុំគ្នាហើយដើម្បីបើគេតាំងចិត្តតាំងសធាប្រអិនមេត្រីគិតពិចារណាបើក្រៅតែពីអញទៅពញ្ញុលម្លេះសំធ្វើកលពពោធិសត្វលោកមានក្តីប្រាថ្នាមិនបានទៅចាប់បីជាតិកំណើតឯណាអេបើចង់អញជាមេទេពតាគឺថាសហស្នេហ៍សង្កេតមកដីបើក្រៅតែពីអង្គឯនឹងគ្មានណានាត្រូវជាម្ដាយព្រោះលោកកសាងឃ្លាតឆ្ងាយឆ្ងាយរាប់អសងៃខៃទៅជាព្រះម្ដាយឪពុកពោធិសត្វមកខុសពីនឹងមិនងាយអីរួចហើយប្រអិនកោសីត្រង់ចុះកាយមកដល់ដីដងព្រៃសីពីមកដល់ធ្វើក្រឡៃក្រឡាស់ជាអិនទៅពីមចាស់ជាច្រត់គប់គប់ពេកមើលទៅពុកមាត់ដុកសុបត្រុបដៃមកខាងកាន់កំពីស្លៀកសឲ្យតាក់សបង្កលក្ខណៈឃើញឥសីតបោះឥសីនឹងឥសីនេះហើយមនេលោកទាំងពីរតើលោកមាននេតិអ្វីបើអញបានសួរឥសីឯគូក៏លើកហាត់គោរពប្រណិប័តថាយើងខ្ញុំជាកូននខោនិសាត្រីឈ្មោះទុគលបណ្ឌិតនិងបារិកាក៏ប៉ុន្តែឥឡូវនឹងចិត្តជ្រះថ្លាមកចម្រើនព្រឹកក្នុងដងព្រៃឲ្យចិត្តមានសុខសួស្តីកាន់យកបល័យណាត់ខិសន្តិប្រាំងសុខាំងខ្ញុំក៏យល់យ៉ាងក្បោះកំឡុំកំមុំកំឡោះដូចគេដែរប៉ុន្តែឥឡូវចិត្តខ្ញុំប្រែចង់បានធរអាខ្លាំងខ្ញុំនៅក្មេងអន្តព្រាមនិយាយលេងហានអីសៃអោយសាច់ចាំងលួនខ្ញុំតែមានកម្លាំងក៏ប៉ុន្តែខ្លួនខ្ញុំនឹងចាស់យ៉ាកាន់តែជារៀនតិចទៅហើយលោកកោយអ្នកទាំងពីរនៅក្មេងក្មេងសោះមិនគួរចង់បូកជាអីសៃអីសៃនេះអាចារ្យជាអញ្ចឹងក្រែងលោពិបាកខ្ញុំពិចារណាមើលមានចិត្តបំណងផងអ្វីហើយចិត្តបំណងខ្ញុំច្បាស់ឲ្យជួបតែនឹងព្រះលះក្តីប្រាថ្នាអីសៃឆ្លើយអន្តព្រាមទៅសូមវកកអីសៃមហានៅក្មេងអស្ចារ្យល្មមតាមខ្ញុំចុះមិនព្រោះអន្តព្រាមបានពញ្ញុលឥសីថាសំបពុតអ្នកទាំងពីរតាមខ្ញុំមិនទាស់អីត្រូវឲ្យយកដៃអង្អែលផ្ទៃដើម្បីបណ្ដោះចុះពូជធាបើព្រះអង្គឥសីគ្មានកោតមុខជាសូនពូជទាំងឡាយមហាពោធិសត្វឥតក្លៀតខ្លាយចង់មកចាប់ផ្ទៃនឹងពោះពុំងាយព
េលនឹងប្រអិនទៅព្រាមបានពញ្ញុលឲ្យនាងនិមលទាំងពីរឲ្យគ្នាស្វាមីនិងភរិយាក៏ព្រមតាមព្រះនាងបារិកានាងសុខចិត្តសុខកាយកុំឲ្យឃ្លាតឃ្លាយព្រោះប្រអិនបានពញ្ញុលពីរបីម៉ាត់តែឯនេះគ្មានវិបត្តិគឺពោធិសត្វមកចាប់ផ្ទៃពេលឡើងព្រះអង្គដឹងយល់ឥតមានល្បិចក៏អ្វីក៏ព្រមតាមហើយសីសម្ដេចភូមិរិនអិនក៏សីលីទៅអញ្ជើញទេវតាដែលជាព្រះពោធិសត្វកាត់ចេញពីឋានសួគ៌សុខអេងទទួលពេលនោះមានរដូវរឹកមុខនៀតនៀតទុបារិកាក្រោយពេលវេលាទៅខែថ្ងៃឥសីបានយកដៃអែស្ទាបអតរាបានសេចក្តីទៅស្ទួតពោះស្ទាបពងកាលណាពោធិសត្វមកពីទេពដាផ្លែតផ្លាប់មកសាចាប់កំណើតបាត់ណែពេលនឹងអិសីទាំងពីរអិសីនេះគឺឈ្មោះទុបារិកាអេងសវណ្ណសាបអង្គមាគឺថាចាប់កំណើតកើតក្នុងផ្ទៃលោកគ្រប់ទុះសមាសបានប្រសូតបុតថ្លៃកើតមកពណ៌ដូចមាសឆ្អិននៃឆ្អៅអស់ចាក្រៃបានជាឈ្មោះសវណ្ណសាមកុមារអេងបាននៅក្នុងកន្លែងភ្លឺចិញ្ចែងជាមហាពោធិសត្វណាឈ្មោះសវណ្ណសាបអើមិនបាត់ដោយប្រមាថតាប្របីអីដាបានថ្វាយពនាបមេហៅថាសវណ្ណសាមកុមារខ្សែក្រោយបន្តឲ្យវាចាពេលនេះសុំលាយាយសុំលាតាក្តារខ្សែក្រោយបន្តចប់សេចក្តីអីយេអើសវណ្ណសាមបានចាប់កំណើតជាបុត្រអីស្រីរឿងសវណ្ណសាមកុមារចាប់ផ្ទៃមាតាបានប្រសូតកំណើតកើតមកត្រង់ស្លូតទំនុកបំរុងមាតាបិតាបុព្វការី
ណាឲ្យមេត្តាធម៌អបអរអណិតស្និទ្ធមិត្តីជាតិជាពោធិសត្វសាងបារមីក្នុងដងព្រៃរញ្ញវ៉ាព្រៃស្បូវឯព្រៃស្មាតថាយ៉ាងស្អាតអើទាំងពីរព្រមៀតដាបីតាអង្គប្រភូមិទួសវណ្ណសាមអត់ខ្ចក់ពេលណាគ្មានខ្ចក់កាហើយគ្មានខ្ចោះរហូតពេញកំឡោះខែរសាឯសៃសាងព្រឹកក្នុងរុក្ខាដោយតាមព្រឹក្សាពនីលីបានសេចក្តីថាព្រីស្ដុកព្រីស្បាតសង្វាតផែអ្នកមកដាយទោះបីទៅចិត្តទៅឆ្ងាយឯសៃទាំងពីរមិត្តមិត្តមិត្រីបានកូនជាអាយបុត្របសើរផុតក្នុងលោកីព្រះអង្គមានចិត្តមេត្តាប្រោះប្រណីអត់បីនឹងទ្វេប្រហែលប្រាំណែសម័យមួយនោះភ្លៀងក៏ធំក៏ល្ងុំមេឃក៏ល្ងទេពពកនេះដាស់មីជុំចិត្តនៅក្នុងព្រៃស្ម័គ្រសានបងអើយជោគជោទឹកជន់កាត់ជាចំនួនក្នុងដែនដានណែរំតារាំងស្រាក់ស្រាមបានពេលយុគយាមរាត្រីគួឲ្យអសោយណាស់លោកម្ចាស់ទាំងពីរតួអង្គអិសីនិងអិសីនេះដល់ពុនប្រលប់យុគម៉ោង8ភ្លៀងកោយកាំងរាំងស្រាក់ស្រន់មហាមេឃក៏បង្អន់បង្អោមកដីនឹងធំក្លិនមនុស្សថ្មីថ្មីពុះវែកចង្រៃគ្មានមេត្តាចេញញីមកវាមិនស្គាល់ផិនពេកបានព្រោះពឹសចំដួងនេតទាំងគូអើយក្លួយឆ្លោះខ្វាក់តៃទៅគួឲ្យអសូរគឺងឹតនៃបែកប្រស្រីដោយពោះកៃនោះវាសែនកាចមានកំណាចឥតមានប្រណីទាំងពីរអង្គអិសីក្នុងយាមរាត្រីខូចផ្នែកទ្វាយមហាពឹសដល់កំណាចអង្គអាចវាមកចំគួឲ្យចាប់អារម្មណ៍ដល់អង្គអិសីពីធ្វើហាលឿយសោសំលេងធ្ងួយធ្ងរហៅបុត្រាទួសវណ្ណសាម
ាយឈឺឈាបស្ទើខ្សោយខ្សោះអរ៉ាមានសត្វកំណាចឬជាមកធ្វើបាបម្ដាយអើយចៃដន់ពោធិសត្វសវណ្ណសាមព្រះអង្គចោតតាមមកឃើញអ្នកមានគុណអើយក្នុងរាងកាអៃសយសុនធ្លាប់តិជាអត់ពីកាឥឡូវពុះពុះអើកណាចវាអាចមកធ្វើបាបអត់មេត្តាពិសាក់យើងយំសោកាអណិតអណោចដល់មាតាបិតាគួរណានឹងមានពុះពុះជាងរៃអែងជាមហាភ័យមួយដែរធ្លាប់នៅហោហែស៊ូស្រួលសុខម៉ែទ្រង់អ៊ុលណែនដូចក៏បានបុកព្រះអង្គរៀបរាប់អធិប្បាយឋានៈម្ដាយថ្លៃព្រមទាំងអ្នកមេលោកឧបុកអួលចុកដោយពុះពឹសចង្រៃតាមផ្ដាល់ផ្ដន់ទីឲ្យគ្មានសង្ស័យសុវណ្ណសាមចាប់ដឹកដៃអ្នកទាំងពីរអាស្រ័យមកជុំគ្នាអង្គបែជាសុបាយសើចក្អាកក្អាយមួយសន្ទុះកំពុងតែយំរៀបរាប់ស្មោះអណិតដដល់មេតាបៃតាអសូរសីពីអង្គដឹងតែខ្លួនមនុស្សពិការកូនដៃកូនសុវណ្ណសាមបៃតាហេតុរឿងយ៉ាងណាបានជាសោកកាហើយបែរជាសោកវិញអើយអឺដែលកូនយំហើយកូនសោកក្រែងលោកកូនផ្លត់សតិប្រាជ្ញាស្មារតីវិកលឈួតទេឬអីកូនណាហើយឪទុកម្នាញ់កុំឲ្យកូនមានវិបត្តិហើយផ្លូវចិត្តទៅជាវិកលចរិតចេះទៅវិញមុខជាម៉ែឪខាត់មិនចំណេញតើមានរឿងហេតុយ៉ាងណាស្វណ្ណសាមតដែលកូនអួលកូនងុំកូនយំទៅសិតអាណិតពុកម្ដាយតែកូនសើចក្អាកក្អាយកូនសប្បាយនឹងថែរក្សាកូននឹកមួយសន្ទុះទៅបើសិនយកពុកម្ដាយធ្លាក់ឆ្លោះពីការខ្លួនកូននឹងបានថែរក្សាឈ្មោះថាសងគុណឲ្យបានខ្ពង់ខ្ពស់ណាស់គុណនេះកាយអត់ចោះមុខជាបានស្មោះបានត្រាស់ដឹងអ្នកដែលកូនក្អាកក្អាយសប្បាយប៉ុណ្ណឹងសូមឪពុកចាំឲ្យចោះចាំជាក់លើកូនថ្លៃអាយុបុត្រកូនប្រុសមិនមែនយ
ល់អ្វីដល់ទីឆ្នោះកូនប្រុសយកយល់ថាកូនមុខជាបានបនអស់ចាពេលនឹងឥសីទាំងពីតបស់ឥសីនឹងឥសីនេះត្រូវកូនសវណ្ណសាមពោធិសត្វកុមារលោកដឹកដៃដៃហើយមកចង់ធ្វើជាស្នួសំគួរឲ្យមាតាបិតានិមន្តសំណាក់ធរតាមធម្មតាអេងព្រះអង្គមានក្រុងការគឺថាមិនឲ្យឪពុកម្ដាយច្រឡំអ្វីធ្វើជាស្នួឲ្យតោងស្នួទៅត្បូងសម្រាប់ចម្រើនធរស្នួទៅលិចបន្ទោបងអ្វីដែលក្រក្រសម្រាប់ដោះទុក្ខសត្វបត់ជើងបត់ដៃសម្រាប់បិជុះជាកំណត់ហើយព្រះកុមារខំប្រឌិតឆ្នៃស្នួរកងជើងក្រែងអប់សុខមិនគប់បីមានអាហារមានចំណីអាចឆាន់បានស្នួរកងកើតអាចអើតតែអប់សុខឯងបូទិស័តយើងចែកដាច់មុខដើម្បីឲ្យអ្នកទីអង្គប្រាណសម្រាប់បាយសំគួមានស្នួកែកំសាន្តនេះតាបរឿងបុរាណព្រះអង្គមិនបានធ្វើធ្វើស្មារតីតាមបំរើអ្នកដ៏មានគុណសួរែកពុនទុកតឯកអុជព្រះអង្គចាត់ចែងញុចសវណ្ណសាមធំពេញវ័យរូបឆោមស័កសមដងឧត្តមពរដូចមាសភ្លឺផ្លេកឧបាសមានបុណ្យបារមីតែជាអ្នកមេត្តាកតញ្ញូខន្តីគោរពគុណបុព្វការីបំពេញបារមីដើម្បីនឹងប្រាស់ដឹងខ្ញុំសូមថ្លែងបញ្ជាក់ពីកបិលយៈនៅនគរបរិណសីបលយៈអើយស្ដេចចាំចក្រីពេលវេលាខ្ញុំសុំបញ្ជាក់ពាក្យបលយាយគិតថាសន្មតថាបិលយៈអើយយើងធ្លាប់អើកបលអស់លោកនាងអ្នកកបលយៈចេញពពាតព្រៃចេញពីប្រាសាទមាននគរបរិណសីឲ្យសុំកាយហំពេលវេលាក្រុងអសុរីចេញឯចាកអំពីដែនឋានពរិណសីខ្ញុំយល់ទៅស្ដេចហើយផែនដីមិនមែនជាមនុស្សធម្មតាស្ដេចក្នុងលមោកខាងបាញ់ស័កឲ្យបាត់បង់ការងារពេលនឹងព្រាជជាស្ដេចកបិលអង្គសត្រាចេញឯចាកពីពរិណសីឲ្យពួកស្នំសៅជ័យសៅលឹកសៅឡ້ອຍអ្នកថែរសាកុំ
ំកុំមរំសត្លាំធូនណាមានកូនលោករំបាចំណាស់យាយចំណាស់តាចង្វាក់ឡំបដាសម័យថ្មីកាលពីបុរាណបែបមិនទាន់មានអញ្ចឹងអីទេប៉ុន្តែខ្ញុំរិះកៃរេព្រោះគេសបាយស្ដាច់ផែនដីនាមឈ្មោះកបិលយៈគ្រាន់តែបញ្ជាក់ពាក្យយ៉ាងខ្លីមានទាសាមៀតទាសីអើយដំណើរយៈដើរត្រុតដីដើមបីចង់ចេញកំសាន្តចេញពីលបែងលបាំឡាំយីគេឡាំធូនទៅពេលបាត់បុរាណថ្ងៃឯងនឹងខ្ញុំសុំអញ្ជាក់កបិលយៈចេញមកពីទីឋានប្រខណ្ឌធ្នូតាមលំអានចូលដល់ស្ម័គ្រសានពនីលីថ្លែងអែអង្គសវណ្ណសាមព្រះអង្គតាមបម្រើនឹងមានគុណស៊ូទូលរែកឯពុនពេញកំឡោះអស្រស់អើប៉ុនអីមានដងស្ទឹងមួយឈ្មោះស្ទឹងមកគាសមតាទឹករងថ្លាយងយល់ដីមើលទៅឃើញត្រីបារមីលោកចេញយកក្អមដងទឹកយកទៅប្រគិនប្រគល់ដល់មកពុកម្ដាយដែលឃ្លាតខ្លាយទៅជាមហាយស្័យអេយសัตว์ទាំងឡាយចោមរមហើយខ្លាំងក្រៃរមៀរមាំងទន្សាយទន្សោងខ្ទីងក៏បីច្រើនត្រៀបតាចំអេះសពោចឈ្មោះប្រែងជាលក់ក៏ព្រឹមគួរឲ្យសង្ឃឹមសัตว์ណាដូចណាឲ្យតែឃើញអង្គព្រះសត្រាគឺថាចោមរមព្រោះព្រះអង្គសម្ដោះប្រោសប្រណីឲ្យអភ័យដល់សត្វឲ្យមករោមចោមជុំចិត្តរាងកាយសត្វតូចសត្វធំចាក់ទៅបាតធ្វើបាតទាំងឡាយតាំងពីសត្វស្លាប់ពវាំងកេងកងតយ៉ងគ្រួចគ្រៀលសុគៀលខ្យងជើញឲ្យមកច្រើតអស្ចារវាមកចោបមករោមជុំគ្នាមានសត្វទៅទាទៅស្លាប់ហើយទៅតឹងទួលវាអួលចំណៃមិនដឹងយុវឆ្លើយថាអីឮសូរទៅទៅបាតទុកឲ្យតាសពសត្វទាំងឡាយមន់ទូមន់ទឹកប្រវឹកស្ទាំងពវាំងគ្រីគ្រួចគ្រៀលសគិលខ្ចកមកច្រើនដងថែរសាពវឹកពវែកទុំទុំក្លុំរលកកងោកុកកងោមានសត្វបលតោកអកនឹងឆ្មាបាលងាវកកទឹកកកនេះជាភាសាជាតិឲ្យខេមរាគឺថាសពសត្វនៅពេញដីអញពេលនឹងដែលសវណ្ណសាមមានការចោមរោមពីវងសត្វអែអង្គសត្វកបិលយៈកំពុងទៅលមោបលោបនឹងបបាញ់ជាលោកមកឃើញសត្វដងព្រៃតាំងពីយលក់ក៏ព្រំក៏ប្រកទាំងហែនម៉ោយណែនទឹកស្ទឹងណែនដីហែនមានសត្វធំធំទន្សាយទន្សោងខ្លងខ្លាមានខ្លាឃ្មុំអញីកម្មបមាមានទាំងក្តាន់លំញងលំមាសជ្រូកព្រៃកងោកកងោបលតោពវាំងច្រើនណាស់យ៉ាក់បានឃើញច្បាស់ទេអើសបាយដៃអញខានបាញ់ប្រមាណថ្ងៃឥឡូវមកអាស្រ័យឃើញសត្វច្រើនអស្ចារ
មានវងតូចមានវងធំមានខ្លាឃុំខ្លាដខិនខ្លាដំបងហើយគួរអោយសរសើរពេកកន្លងតើមកច្រើនដងទឹកកងនឹងមានមំងងវិយ៉ាងណាកបលិយៈគិតតែចាក់ចាប់យឹកធ្នូភ្នែកទាំងគូគួយគន់ថាមិនដឹងទៅនៅក្នុងមនុស្សថ្ងៃណាអេអង្គសុរាបាញ់បាក់ស្រីអេអនិច្ចាព្រួយរត់តាមទៅត្រូវឯសុវណ្ណសាមចំកណ្ឌៀតទឹកព្រះអង្គទួញធ្ងោឈាមហូរវវឹកដេកដួលក្នុងទឹកគួរឲ្យប្រណីអ៊ីគ្រាន់តែគឺកណ្ឌៀតក្អមដល់មកភ្លាមក្នុងនាមចង់បានឲ្យបុព្វការីតែត្រូវក្បាលឡាយយ៉ាងសុរីបាញ់បោទៅគ្មានប្ណីស្មានតលីគ្មានចិត្តប្រាថ្នាសុវណ្ណសាមដួលដេកនៅក្នុងធ្លុកឈាមក្នុងឯនាមជាអ្នកកំសត់ណាបុតិស័តយើងទៀងទួញរៀបរាប់បាក់បាត់ថាអស់អស់លោកណាក់ឯណាលោកកាយមកចាលមកចាញ់មកបាញ់ខ្ញុំមួយសូនសងខាមកសម្លាប់ខ្ញុំមួយទៅកាលណាគឺថាមុខវាស្លាប់អស់បីខ្ញុំពុនខ្ញុំរសារលោកអើយឥឡូវបិឈាមចោហោជួយជោគខ្ញុំក៏ដួលស្ងប់ដៃបំរះកាយក្នុងដីនៅក្បែរមាត់ស្ទឹងអ្នកមកៈសមតាលោកឯណាគ្មានប្ណីបើខ្ញុំស្លាប់ទៅក្នុងដងស្ទឹងក្បែរដងព្រៃមិនមែនណាយូរថ្ងៃមកដែលពុកខ្ញុំខ្សៃបើតអគ្នាសុវណ្ណសាមត្អូញត្អូររបរៀបជារបៀបមួយគួរឲ្យសំណោះស្ដេចកបិលយៈពីដើមមិនដឹងសោះគ្មានប្រាថ្នាមកពុះពៀស្មានតែច្រឡំនៅក្នុងវងសັດឥឡូវចេះនិយាយគ្រប់ម៉ាត់អូនត្អែតាមគ្នាក៏បើយ៉ាងវរាជាលក្ខធ្នូវិដៃទូទន់សធាមកលើកព្រះអង្គគ្រាបំបីអើយទូទន់ក៏បលយៈបញ្ជាក់ថាខ្ញុំបាញ់គ្មានបំណងមកតែពីប៉ុននៃផងខ្ញុំបាញ់សត្វចតុបាទបក្សាបក្សីការបាញ់នឹងមិនដឹងជាខុសឥឡូវជ្រុលជ្រោះលើប្របអីបបិតតែសំវណីក
ខ្ញុំជាស្ដេចផែនដីមិនមែនចង់អីចឹងអីមិនចង់បៀតបៀនអ្នកឯណាតែឥឡូវខ្លួនខ្ញុំមកខុសកម្រិតបន្តិចនឹងបាញ់សត្វចូលចិត្តតល់ខ្លួនមកម៉ាក់សូមជម្រាបមកអង្គចេះស្ដាបូរិស័កបរមមកគ្រូដោយមិនបាទយូរឯណាឈាមហូរខ្សោយសោះអស់វិកាយាបុត្រាសូមមុននឹងស្លាប់ផ្ដែផ្ដាំសម្ដីថាអ្នកឯអ្នកកបលយៈជាតិជាស្ដេចស្ដែងខ្ញុំទីពឹងលើព្រះអង្គឯងឲ្យទៅថែមានគុណបុព្វការីខ្លួនខ្ញុំមុខជាសូនឈ្មោះមិនបាននៅរស់ឡើងលុផែនដីថាតែប៉ុណ្ណឹងអង្គបរមីសន្លប់បាត់ហើយស្មារតីក្នុងនៃនៅលើនេះស្ទឹងមកកសមតាខ្លែងឯស្រីទាំងពីរអង្គតាំងពីថ្ងៃត្រង់ចាំមើលកូនណែបុមិនដែលបាត់ហើយឈឹងសូនលោតរសៀលសូរិយាព្រះសូលោកយាកបន្ទាបកាយឆ្ងាយសែនឆ្ងាយដល់បាំងចមាបាច់សាច់កំតិចលើផែនពោះសធារីកណ្ដឹងចាប់យំទៅហឹងក្នុងដងអធ្វារាជាសូរិយាបន្ទាបខ្លួនហើយបសូអស់ស្ដង់គាត់រលត់ទៅចេញມັນចំណេញស្រីតាំងរៀបរាប់អេកូនណែឪពុករឹងរឹតអពុកឪពុកណាមដាយកាយឥតស្បាយកូនរាប់ទៅថ្ងៃត្រង់បោះដល់មកវិញលើតាមិនទៅហើយអូណាមដាយកូនណែឯងណាធ្វើបាបកូនអញទៅដឹងឡើយកូនណៃហេតុអីរឿងអីពុកម្ដាយចំណាំពេលវេលាពិតមែនទៅពីការពីរីរត់ទៅដឹងច្បាស់ដឹងថ្ងៃលិចដឹងថ្ងៃរះឥឡូវសត្វចាស់សំលេងពេញផែនដីអសូរីហើយនឹងចម្រិតសត្វល្អិតចាប់យំប្រគំដងព្រៃកំពុងទៅគិតអាមមីរំភៃរំភឹងនឹកឃើញបុត្រាដំណើរឃើញលឺសូរស្នោជើងបាត់ធ្ងន់ធ្ងន់កបលថាមិនចង់ឲ្យម្ដាយឪពុកលោកដឹងទាន់ព្រោះជាតបសាងសាលាមិនចង់ឲ្យគាត់ដឹងជាក់ថាអញចង់ឲ្យយល់ថាកូនសម្លាញ់ពីព្រោះអញចិត្តទៅថែរសាបានខសន្យានឹងអង្គមហាពោធិសត្វហើយធ្វើអីធ្វើនឹងដូចដូចគ្នាពោធិសត្វជាមុននឹងស្លាប់ទេមុននឹងសុគតយ៉ាងឆាប់ប៉ុន្តែលោកយកមកជាត្រើយក៏បលអង្កលមកដល់ឲ្យចិត្តដោបឲ្យត្រុតដីអ្នកអីស្អីបានដឹងហើយនិយាយប្រាប់តាមសំលេងបុតជាត្រើយប៉ុន្តែ
ើយស្រីដឹងហើយមិនមែនដឹងទៅចម្លើយកូនយើងអីហេនេះច្បាស់ជាមិនមែនសំលេងកូនកូនអញបាត់សូនតើយ៉ាងណាយកលាក់មិនបាត់តាមវាសនាហើយបានទូលតាមត្រង់អង្គឥសីថាបបិទ្ធលោកទាំងពីរដោយខ្លួនខ្ញុំមានធ្នូបាញ់សัตว์បក្សីតើបាញ់ទៅគ្មានមំណងអីឥឡូវត្រូវចំបុតអង្គបារមីលោកសន្លប់បាត់ស្មារតីទៅហើយខ្ញុំជាស្ដេចស្ដែងតែខ្ញុំចូលមកកន្លែងសូមថែលោកទាំងពីរជំនួសអង្គពោធិសត្វហើយព្រះមនីឲ្យលោកបានធូរស្បើយកុំព្រួយបារម្ភឲ្យក្នុងសទ្ធាខ្ញុំទៅនាចាំថាយ៉ាដោយអណិតបុតអត់មានកោះអត់មានត្រើយលោកសូនជីវិតទៅហើយលោកកាយខ្ញុំជាកូនថែរសាអ្នកដ៏មានគុណទុបារិកានិងទុគលបណ្ឌិតថាអោកូនគូជីវិតកូនស្លាប់សូនណាពេលនេះអត់បងអត់អូនម្លេះសំកូនខ្ញុំសូនសង្ខាអំពើអ្នកដែលកាន់អាវុធលោកមិនគូយុទ្ធប្រហារបកូនខ្ញុំសូនសង្ខាខ្ញុំក៏មិនអាចរស់ខើចពិភពលោកាមេត្តាបីតាស៊ូស្លាប់ខ្សឹងខ្សៃអេយអាឡូបសិនជាអ្នកសុកចិត្តជាអ្នកណាឲ្យខ្ញុំទាំងពីរទៅជួបកូនខ្ញុំឲ្យមានកាយដែលដេកលើធរណីមុននឹងសុគតរលត់ស្មារតីវណ្ណសាបអង្គមាឬសោមេត្តាទួញសោកំពេចញ័យវៃដោយកបលយៈបានដាក់មកពីថ្ងៃឥឡូវនេះពេលរាត្រីលីឲ្យឲ្យសៃទាំងពីរទៅជួបកូនបានជួបកាលណាផ្សងសេចក្ដីបើសិនជាកូនខ្ញុំបានជាអ្នកប្រាស់ដឹងសូមឲ្យកូនរស់វិញខ្ញុំក្នុងគ្រានឹងឥសីសោកអើសិចាអ្នកដែលសម្លាប់ក៏គ្នាគ្មានបំណងប្រាថ្នាមានសន្តរីដែលជាមេនីមេកាឡាមេទេពតាធ្លាប់ធ្វើជាម្ដាយបំពេញជាតិដែរលោកនាងដឹងពិតប្រកបកំណត់ទៅយកទឹកគន្ទីស្រោចស្រពអេអេសវណ្ណសាបគួគប់ត្រូវទឹកអបគន្ទីទេផ្ដាបានរុកឡើងដឹងក្នុងជីវិតការពិតឲ្យកបិលយក្សាស្ដេចគេស្ដែងលោកលែងបំណងប្រាថ្នាគឺថាឲ្យបានសុខសួស្ដីកុំយកគ្រឿងអាវុធទៅយុទ្ធទៅបោបាញ់មិនដឹងមកត្រូវចាប់ពីថ្ងៃនឹងទៅសូមឲ្យព្រះអង្គមានរិទ្ធិរាសីកាន់សិល5ចំណាំចប់សិល8រឿងសវណ្ណសាបើយមុននឹងចប់សេចក្តីញោមញាត
ដីទាំងប្រុសស្រីបានជួបជុំនឹងមាតានិងបិតាឥឡូវខ្ញុំជួនសូមមិនទាន់ខ្លួននឹងបញ្ចប់ម៉េចរឿងសវណ្ណសាមដល់គួកបសវណ្ណសាមជាតួអង្គព្រមគ្រូសាសនាហើយពុកម្ដាយខ្លាយទៅជាពុទ្ធមេតពុទ្ធបិតានៅនេះក្នុងពិភពលោកកាលដែល2000ផ្លាយព្រះវស្សាខ្ញុំបាទប្រាជ្ញជួនមិនទាន់ខ្លួនលាសំដីបញ្ចប់ហើយយ៉ាងខ្លីចុបៃគ្រប់លាតែប៉ុណ្្នឹងអាយេអើពុំមានលើសលួសលោកកំខឹងអើយ